នៅក្នុងទិវាជាតិសុខភាពមាតានិងទារកនៅថ្ងៃនេះដែរអាយដមសាស្ត្រាចារ្យមុំប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលបានបញ្ជាក់ថាកម្ពុជាមានមូលដ្ឋានសុខាភិបាលរឹងមាំលើការកាត់បន្ថយអត្រាមរណភាពមាតានិងទារកក្នុងបរិបទកូវីដ-19នេះអាយដមសាស្ត្រាចារ្យមុំប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលបានថ្លែងថាក្រៅអំពីការទប់ស្កាត់បាននៃអត្រាមរណភាពមាតានិងទារកក៏ដូចជាកុមារយើងក៏បានក្នុងការថែទាំព្យាបាលអ្នកកើតជំង
chỉ càng nghe mũi đã bằng hai khơi ta bà con sọc hạp bà đã riêng cho rạch hạp bà bàn đặc nằm cột cuồng bàn rừng mắm chỉ mũi là than cứ rừng mắm bàn dương thôn chân phan và càng nghe cắt và thoi ở trà mòn là phía miền ta cậu ma cứ dương bàn cho tiệt hay càng nghe cà pia nâng phía ba là chứng minh COVID nó cứ dương bàn lo tiệt và nơi ta bà con sọc hạp bà bà chết dương đi ទៅពីនិតសុខភាពពីគ្រូយោបល់ជាមួយនឹងគ្រូពេទ្យឆ្មបជំនាញនិងបណ្ដាលសុខភាពឬក៏មន្ទីរពេទ្យដែលមានគ្រូពេទ្យឆ្មបជំនាញនិងទៅពីនិតសុខភាពក្រោយពេលដែលសម្រាលទាំងមាតានិងទារកយកកូនទៅទទួលថ្នាំបង្ការជំងឺដ៏វិមុខតាមពេលវេលាកំណត់ពីនិតតាមដានសុខភាពនៃការលូតលាស់របស់កូនរហូតដល់មានអាយុ 2 ឆ្នាំ ជាមួយគ្នានេះដែរប្រធានអង្គការសុខភាពពិភពលោកប្រចាំនៅកម្ពុជាលោកជំទាវលីអៃឡែនបានមានប្រសាសន៍ថាកម្ពុជានៅពេលកន្លងទៅអត្រាមរណៈមាតាទារកអាយុក្រោម 5 ឆ្នាំបានកាត់បន្ថយយ៉ាងច្រើនជាពិសេសក្នុងអំឡុងកូវីដ-19នេះទន្ទឹមនឹងនោះសេវាសុខាភិបាលក៏ដូចជាសេវាសុខភាពមាតានិងទារកជាសារវ័នក្នុងប្រទេសកម្ពុជានៅតែបន្តជានិច្ចបើទោះបីជាជំងឺរាតត្បាតសកលកូវីដ-19ហើយយើងទាំងអស់គ្នាក៏បានដឹងហើយថាសេវាសុខាភិបាលផ្នែកត
myself during my field mission to 20 provinces with the encouragement of health minister, I'm so happy. I saw many ខ្ញុំបានចុះទៅទស្សនកិច្ចនៅខេត្តចំនួន20ជាមួយនឹងអាយដាមរមត្រីផងដែរគឺខ្ញុំសង្កេតឃើញថាសេវាសុខភាពមាតានិងទារកជាពិសេសគឺការសម្រាលកូននៅតាមមូលដ្ឋានសុខាភិបាលមន្ទីរពេទ្យមណ្ឌលសុខភាពទាំងអស់នោះដែលខ្ញុំបានចុះទៅនោះគឺដំណើរការទៅល្អហើយម្ដាយក៏ដូចជាទារកទើបនឹងកើតគឺថាមានសុខភាពនិងសុខភាពល្អផងដែរក្នុងនាមអង្គការសុខភាពពិភពលោកក៏ដូចជាដៃអង្គការដៃគូអភិវឌ្ឍន៍ដតេទៀតរួមទាំងអង្គការឆៃក៏ដូចជាដៃគូដតេទៀតនោះគឺទូរនីតិរបស់យើងគឺផ្ដល់ការគ្រប់គ្រងដល់រាជរដ្ឋាភិបាលកម្ពុជារួមទាំងក្រសួងសុខាភិបាលផងដែរជាពិសេសគឺទាំងផ្នែកបច្ចេកទេសនិងហិរញ្ញវត្ថុផងដែរខ្ញុំគិតថានៅក្នុងពេលខាងមុខនេះគឺប្រទេសកម្ពុជាហើយយើងគួរតែរួមគ្នាជាមួយនឹងដៃគូអភិវឌ្ឍន៍ទាំងអស់ដើម្បីធ្វើការចងក្រងជាឯកសារដែលបង្ហាញអំពីរឿងរ៉ាវជោគជ័យបាទរឿងរ៉ាវជោគជ័យរបស់ប្រទេសកម្ពុជាជាផុសតាងមួយបង្ហាញដល់ពិភពលោកនៃការទទួលបានជោគជ័យក្នុងការទប់ស្កាត់នៅជំងឺ COVID 19កន្លងមកនេះប្រទេសកម្ពុជាគឺជាប្រទេសតូចមួយក៏ប៉ុន្តែមានជោគជ័យធំធេងហើយក៏ដូចជារក្សាបាននៅការផ្តល់សេវាសុខភាពមាតាទារកនិងកុមារផងដែរ The COVID virus maternal child health is another example. I wish we can document some successful story and to facilitate the learning each other among the countries.សូមបញ្ជាក់ផងដែរថាទេវាជាតិសុខភាពមាតាទារកនិងកុមារមានគោលបំណងលើកកម្ពស់ក្នុងការផ្តល់ចំណេះដឹងអំពីសារៈសំខាន់នៃការបន្តផ្តល់សេវាគាំពារមាតានិងទារកក្នុងអំឡុងពេលនៃការរីត្បាតជាសកល COVID-19 និងលើកកម្ពស់ការផ្តល់ចំណេះដឹងដល់ស្ត្រីនិងសហគមន៍ស្តីអំពីសេវាគាំពារមាតានិងទារកក្នុងអំឡុងពេលការរីត្បាតជាសកលនៃ COVID-19 នេះ